បាទជំរាបសួរក៏ដូចជាសួស្តីបងប្អូនអរគ្នាបាទបងប្អូនជួបខ្ញុំសាជាថ្មីម្ដងទៀតហើយបងប្អូនបាទស្រាប់បងប្អូនដែលទស្សនាថ្មីថ្មីបងប្អូនកុំភ្លេចជួយឲ្យមេដៃក៏ដូចជាជួយចុច Subscribe admin ម្នាក់មួយម្នាក់មួយផងបងប្អូនបាទថ្ងៃនេះយើងយកហេងហេងទៀតបងប្អូនបាទអញ្ចឹងបងប្អូនបាទមិនខាតពេលវេលាយូរយើងទៅមើលលទ្ធផលកាលពីម្សិលមិញថ្ងៃទី7បងប្អូនបាទបងប្អូនអរគ្នាបាទនេះគឺជាលទ្ធផលម្សិលមិញបងប្អូនបាទលទ្ធផលម្សិលមិញថ្ងៃទី7បងប្អូនបាទម៉ោង4គឺបានចូលបងប្អូនអរគ្នាបាទយើងបានចូលលេខ37មួយលេខបងប្អូនបាទគឺចំតែម្ដងបងប្អូនបាទគឺហេងមែនទែនបងប្អូនបាទម៉ោង4ចូល37ចំបងប្អូនបាទហើយពេលយប់បងប្អូនបាទពេលយប់យើងបានចូលលេខចូលលេខ37ដដែលបងប្អូនបាទបើនិយាយទៅ37ចេញទៅថ្ងៃនេះយប់បងប្អូនអរគ្នាបាទគឺដូចបងប្អូនឃើញអញ្ចឹងបងប្អូនបាទ37ចេញថ្ងៃផងយប់ផងបាទហើយយប់ក៏យើងបានចូលថែមទៀតបងប្អូនបាទគឺហេងមែនទែនបងប្អូនបាទចំ37បាទហើយស្រាប់ខ្ទង់កៅបងប្អូនបាទខ្ទង់កៅពជាបងប្អូនដែរថាល្អល្អថ្ងៃបងប្អូនបាទល្អថ្ងៃហើយបងប្អូនតាមយប់ផងអញ្ចឹងបងប្អូនបាទអត់ចាញ់បងប្អូនអរគ្នាមកអត់ចាញ់សោះបងប្អូនមកចាញ់ពេលយប់វិញបងប្អូនមកចាញ់ពេលយប់វិញបាទនេះចាញ់ប៉ុស្សេបងប្អូនបាទស្រាប់បងប្អូនយើងអូសកៅអាចត្រូវបងប្អូនបាទអូសកៅអាចត្រូវបាទចាញ់ប៉ុស្សេបងប្អូនបាទយើងឲ្យត្រេង95 96អត់ចេញបងប្អូនអរគ្នាបាទគឺស្ដាយមែនទេបាទសុចិត្តសុចិត្តមកចេញ94វិញបងប្អូនបាទគឺប៊ីសត្រូវបងប្អូនបាទស៊ីម៉ាឡេបងប្អូនបាទស្ដាយមែនទេស្ដាយមែនបងប្អូនបាទស៊ីម៉ាឡេបាទហើយ3លេខបងប្អូនបាទ3លេខយើងអត់មានក្បែរទេបងប្អូនបាទ3លេខបាទបើនិយាយទៅ3លេខឆិតឆាឆិតឆាបងប្អូនបាទ3លេខបាទប៊ីសត្រូវប៊ីសត្រូវ3លេខបាទ3លេខកម្រត្រូវបងប្អូនបាទយើងបានចូលប៉ុណ្ណឹងបងប្អូនបាទម្សិលមិញថ្ងៃទី7បាទហេងហេងបាទហើយហើយក៏ហេងបន្តទៀតនៅថ្ងៃទី8ទៀតបងប្អូនបាទថ្ងៃទី8យើងយកហេងហេងទៀតណាបងប្អូនបាទសម្រាប់បងប្អូនដែលទស្សនាការ live របស់ admin បងប្អូនមើលពីដើមរហូតដល់ចប់ទៅបងប្អូនអរគ្នានឹងទទួលបានតម្រុយល្អៗយកទៅផ្សងសំណាងលេខអញ្ចឹងបងប្អូនមួយថ្ងៃហ្នឹងគឺលេខយើងគឺមានល្អទៀតបងប្អូនមួយថ្ងៃហ្នឹងថ្ងៃទី8បងប្អូនមួយថ្ងៃទី8យើងគឺលេខយើងភាគរយល្អទៀតបាទស្រាប់ក្នុងតម្រុយបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនមកថ្មីខាតពេលវេលាបងប្អូនយូរបាទគឺខ្ញុំសូមលុបថ្ងៃចាស់អញ្ចឹងបងប្អូនមកដាក់ថ្ងៃថ្មីជាជូនបងប្អូនលេងកំសាន្តទៀតបងប្អូនបាទបងប្អូនដែលទស្សនាថ្មីថ្មីបងប្អូនបាទកុំភ្លេចឲ្យមេដៃក៏ដូចជាជួយចុច Subscribe ឲ្យ admin ម្នាក់មួយម្នាក់មួយផងបងប្អូនអរគ្នាបាទបងប្អូនចុច Subscribe ទៅបងប្អូននឹងទទួលបានវីដេអូតម្រុយថ្មីថ្មីលេងរាល់ថ្ងៃអញ្ចឹងបងប្អូនបាទថ្ងៃនេះដែរយើងត្រូវនៅថ្ងៃទី8បងប្អូនបាទយើងចូលថ្ងៃទី8ហើយបាទយើងយកហេងហេងទៀតបាទស្រាប់លេខបុកបងប្អូនបាទលេខបុកយើងមានដូចជា84ហើយនឹង87 35 36បងប្អូនបាទថ្ងៃនេះគឺ admin ឲ្យតាម30ទៀតបងប្អូនបាទ30នៅតែល្អបងប្អូនបាទ30ហ្នឹងបងប្អូនបាទរីឯលេខអូបងប្អូនបាទលេខអូយើងមាន O8 ហើយនិង O30 បងប្អូនអរគ្នាបាទ O8 ហើយនឹង O30 បងប្អូនបាទលេខ A B C D បងប្អូនបាទលេខ A B C D រីឯលេខធំបងប្អូនបាទលេខធំយើងមានដូចជា487ហើយនឹង536បងប្អូនបាទយើងមាន487 536បងប្អូនបាទបើនិយាយទៅគឺល្អតែម្ដងបងប្អូនបាទខ្ទង់8ខ្ទង់30ហើយហ្នឹងបងប្អូនបាទល្អបើនិយាយទៅបងប្អូនបាទពីរខ្ទង់ហ្នឹង admin ស្រាប់ admin គិតហ្នឹងបងប្អូនបាទល្អថ្ងៃផងយប់ផងបងប្អូនបាទពីរខ្ទង់ហ្នឹងបាទគឺខ្ទង់30នៅតែល្អបងប្អូនបាទនៅតែល្អម៉ោង4ទៀតណាខ្ទង់30ហើយបងប្អូនកុំភ្លេចតាមយប់ផងបងប្អូនបាទខ្ទង់30ខ្ទង់8ក៏ល្អម៉ោង4ដែរណាបងប្អូនបាទខ្ទង់8ពីរខ្ទង់ហ្នឹងគឺល្អសន្ទឹមគ្នាតែម្ដងបងប្អូនបាទបើសិនជា admin បញ្ជាក់ខ្លាចបញ្ជាក់លេខនេះចាញ់លេខនោះអញ្ចឹងបងប្អូនបាទបើនិយាយទៅពីរខ្ទង់ហ្នឹងគឺល្អនឹងពីរខ្ទង់បាទទាំងម៉ោង4កន្លះនិងម៉ោង6កន្លះបងប្អូនបាទតែភាគរយម៉ោង4ល្អល្អដែរបងប្អូនបាទល្អខ្លាំងដែរបងប្អូនបាទហើយយប់ក៏ល្អដែរបងប្អូនបាទតម្រុយថ្ងៃហ្នឹងបងប្អូនបាទគឺចែកជូនបងប្អូនតែប៉ុណ្ណឹងបាទសូមឲ្យបងប្អូនយកតម្រុយរបស់ admin ទៅឲ្យសំណាងល្អហេងហេងទាំងអស់គ្នាបងប្អូនបាទថ្ងៃទី8បាទហើយក៏អរគុណច្រើនស្រាប់បងប្អូនអរគ្នាបាទតែតែតាមដានដើម្បីរបស់ admin តាំងពីដើមរហូតដល់ចប់បងប្អូនអរគ្នាបាទសូមឲ្យបងប្អូនហេងហេងបាទហើយបងប្អូនកុំភ្លេចជួយឲ្យមីដៃម្នាក់មួយម្នាក់មួយផងបងប្អូនបាទហើយបងប្អូនដែលមិនទាន់ចុចជាវបងប្អូនជួយចុចសញ្ញាជាវ admin ម្នាក់មួយបាទណាបងប្អូនបាទអញ្ចឹងគ្រប់លាបងប្អូនអរគ្នាបាទថ្ងៃទី9ជួប admin សាជាថ្មីបាទ។